តើមូលហេតុអ្វីបានជាសៀមអាចត្រួតត្រាក្រុងអង្គរបានគឺដោយសារនៅសខតីនៅទីក្រុងសៀមគ្រប់គ្រងដោយពញារងបានវាយត្រួតត្រារដ្ឋនៅតំបន់ទន្លេមេណាមនិងពង្រីកអធិពលរបស់ខ្លួនកាន់តែល្បីខ្លាំងឡើងម្យ៉ាងទៀតដោយសារនៅពេលនោះខ្មែរមានវិបត្តិទីក្នុងការដណ្ដើមអំណាចគ្នាឯងផងនោះវាជាឱកាសល្អដែលនាំឲ្យសៀមអាចវាយត្រួតត្រាក្រុងអង្គរបានដកស្រង់ចេញពីសិភពប្រវត្តិវិទ្យាថ្នាក់ទី10ចម្ពោះទី2ប្រវត្តិសាស្ត្រកម្ពុជាមេរៀនទី7រាជវង្សរស័កផ្អែមនឹងការចាក់ចោលក្រុងអង្គរ